ដស្រេចជនជាទីមិត្តអើយកាលពីថ្ងៃពុទ្ធសប្តាហ៍នេះប្រេងត្រូវបានចុញដោនៅក្នុងតម្លៃជាង95ដុល្លារនៅក្នុងមួយបារែលក្រោយឡើងថ្លៃជាង2%ខណៈការនាំចេញប្រេងឆៅរបស់សហរដ្ឋអាមេរិកបានកាលាំងដល់កម្រិតខ្ពស់មិនធ្លាប់មានតម្លៃប្រេងបានឡើងថ្លៃកាលពីថ្ងៃពុទ្ធសប្តាហ៍នេះខណៈការនាំចេញប្រេងឆៅរបស់សហរដ្ឋអាមេរិកបានកាលាំងដល់កម្រិតខ្ពស់មិនធ្លាប់មាននេះបើយោងតាមទីភ្នាក់ងារព័ត៌មានរយទើ តម្លៃប្រេងឆៅ brand ក្នុងកិច្ចសន្យាអនាគតសម្រាប់ចែកចាយនៅខែធ្នូបានកើនឡើងពីក្បៀស16ដុល្លារឬ2ក្បៀស3%ដោយជួញដូរក្នុងតម្លៃ95ក្បៀស68ដុល្លារក្នុងមួយ barrell នៅថ្ងៃពុធសប្តាហ៍នេះតម្លៃប្រេងឆៅប្រភេទ West Texas Intermediate របស់អាមេរិកសម្រាប់ចែកចាយនៅខែធ្នូបានកើនឡើងពីក្បៀស58ដុល្លារឬ3%ដល់87ក្បៀស9ដុល្លារ ប៉ុន្តែចក្រមានការប្រយុទ្ធបារម្ភអំពីចាក់ខូវិស័យនៃការផ្គត់ផ្គង់ប្រេងដូចនេះទួលេខនាំចិនប្រេងរបស់សារដ្ឋអាមេរិកគឺជាកត្តាជំរុញឲ្យអ្នកទិញកាន់តែច្រើនឡើងចូលក្នុងទីផ្សារអ្នកវិភាគប្រេងរំពឹងថានឹងមានការផ្គត់ផ្គង់កាន់តែតានតឹងនៅក្នុងរយៈពេលខែខាងមុខនេះបន្ទាប់ពីអង្គការប្រទេសនាំចិនប្រេង OPEC បានធ្វើឲ្យទីផ្សារភញផ្អើលជាមួយនឹងការកាត់បន្ថយទំហំផលិតកម្មរបស់ខ្លួនក appi ดำខែនេះខណៈដែលការហាមខ្វាត់អឺរ៉ុបឬការនាំចូវប្រេងពីប្រទេសរុស្ស៊ីចូលជាធម្មតា ថ្ងៃទី5ខែធ្នូលោក Stefan Innes ដឹកគូគ្រប់គ្រងនៅក្រុមហ៊ុន SPI Asset Management បានប្រាប់ទីភ្នាក់ងារព័ត៌មានរយទើថាការកាត់បន្ថយផលិតកម្មរបស់ប្រេងរបស់អង្គការឧបិចដែលមានប្រសិទ្ធភាពនៅខែវិច្ឆិកាហើយការដាក់តនកម្មថ្មីរបស់ YU ឬប្រេងរុស្ស៊ីដែលនឹងត្រូវអនុវត្តចាប់ពីខែធ្នូគួតែមានភាពវិជ្ជមានសម្រាប់តម្លៃ